ខ្ញុំបាទជាធិរិតសូមគោរពនឹងជំរាបសួរលោកនាងដែលកំពុងទស្សនាការផ្សាយរបស់ BTV ស្វាគមន៍មកកាន់កិច្ចសម្ភាសពិសេសប្រចាំសប្តាហ៍នៅថ្ងៃនេះលោកនាងជាទីមេត្រីកម្មវិធីរបស់ខ្ញុំបាទនៅថ្ងៃនេះខ្ញុំមានកិត្តិយសជាអ្នកដោយមានវិក្កមិនរបស់ខ្ញុំសិតស្ទឹងទៅជាអ្នកនយោបាយចាស់ភាសានិងជាអតីតអ្នកតស៊ូផងនោះដែលចូលរួមក្នុងកម្មវិធីរបស់ខ្ញុំដោយផ្ដោតសំខាន់ទៅលើការឆ្លើយតបទៅនឹងគម្រោងនៃការសាងសង់ប្រេជីក Funon Dejo ដែលជាប្រធានបទនៃបច្ចុប្បន្នភាពហើយក៏កន្លងមកមានការលើកឡើងពីមតិគាំទ្រដ៏ច្រើនពីប្រជាពលរដ្ឋខ្មែរក៏ប៉ុន្តែក៏មានមតិតិចតួចពីអ្នកនយោបាយនៅក្រៅប្រទេសប្រឆាំងទៅនឹងគម្រោងនេះផងដែរហើយនៅថ្ងៃនេះខ្ញុំមានវិក្កមិនរបស់ខ្ញុំដល់ទៅ3រូបវិក្កមិនរបស់ខ្ញុំនេះបើខ្ញុំបង្ហាញទៅលោកនាងប្រកាសជាស្គាល់ក៏ប៉ុន្តែខ្ញុំនឹងឧទ្ទិសនាមវិក្កមិនរបស់ខ្ញុំទាំង3រូបតែម្ដងដែលចេញពីខាងឆ្វេងដៃរបស់ខ្ញុំគឺឯកឧត្តមសេរីកុសលឯកឧត្តមជំរាបសួរបាទខ្ញុំសូមអរគុណជាអ្នកកម្មការឯកឧត្តមលោកនាងប្រកាសជាស្គាល់ជាអ្នកនយោបាយចាស់ភាសាមួយរូបនៅក្នុងប្រទេសកម្ពុជាហើយវិក្កមិនរបស់ខ្ញុំនៅខាងឆ្វេងដៃបន្តទៀតនេះគឺឯកឧត្តមឈឹមសុខុនខ្ញុំជំរាបសួរឯកឧត្តមបាទឯកឧត្តមជាទីប្រឹក្សារបស់រដ្ឋាភិបាលឯកឧត្តមសេរីកុសលគឺជាសមាជិករដ្ឋសភានាពេលបច្ចុប្បន្នហើយខាងស្ដាំដៃខ្ញុំបាទឯនេះគឺឯកឧត្តមខាន់សាវឿនឯកឧត្តមខ្ញុំបាទជំរាបសួរហើយសូមអរគុណឯកឧត្តមខាន់សាវឿនក៏ជាទីប្រឹក្សារបស់រដ្ឋាភិបាលកម្ពុជាផងដែរនៅពេលនេះវិក្កមិនរបស់ខ្ញុំទាំង3បានជុំគ្នាជាជែកទៅលើប្រធានបទដ៏មានសារៈសំខាន់មួយនេះលោកនាងជាទីមេត្រីមិនអោយអស់បន្លាយពេលយូរទេខ្ញុំចាប់ផ្ដើមសំណួរដំបូងរបស់ខ្ញុំទៅឯកឧត្តមសេរីកុសលតមុនជាមុនសិនឯកឧត្តមលោកនាងស្គាល់ជាអ្នកនយោបាយចាស់ភាសាមួយរូបខ្ញុំចង់ដឹងពីទស្សនៈរបស់ឯកឧត្តមឯកឧត្តមសេរីកុសលឯកឧត្តមយល់យ៉ាងណាដែរនៅពេលដែលឯកឧត្តមឮពីគម្រោងនៃការសាងសង់ប្រេជីក Funon Dejo ដែលពេលនេះប្រជាជនកម្ពុជាកំពុងតែបង្ហាញការគាំទ្រចំពោះឯកឧត្តមវិញឯកឧត្តមយល់យ៉ាងណាដែរព្រោះឯកឧត្តមជាអ្នកឆ្វេងយល់ច្រើននៅក្នុងរឿងរ៉ាវទាក់ទងនឹងគម្រោងជាពិសេសផ្លូវសមុទ្រជាដើមកន្លងមកនោះបាទបាទអរគុណជាបឋមបាទខ្ញុំប្រកាសថាសូមក្រាបថ្វាយបង្គំព្រះដេជគុណព្រះសង្ឃគ្រប់ព្រះអង្គសូមគោរពបងប្រពន្ធចូលរួមជាតិទាំងអស់ជាទីគោរពស្នេហាខ្ញុំផ្ទាល់ចាប់អារម្មណ៍ខ្ពស់ថាឲ្យតាមដានបាទនៅអ្វីដែលតកតងនឹងប្រជិយ Funon Dejo បាទខ្ញុំសូមរំលឹកនឹងជំរាបជូនទៅយុវជនចំនួនក្រោយនិងចាស់ចាស់ទាំងអស់ចំណុចមួយដែលសំខាន់បំផុតគឺយើងត្រូវដូចជាក្មួយបានលើកឡើងមិញចឹងគឺយើងត្រូវហៅឲ្យចាប់ពាក្យប្រជិយ Funon Dejo បាទកុំហៅត្រឹមតែប្រជិយ Funon តែហៅប្រជិយ Funon វាធ្លាក់ចូលទៅក្នុងនយោបាយរបស់អ្នកដតីដែលគេចង់បំភ្លេចឈ្មោះតេជោគេមិនចង់ឲ្យឮអញ្ចឹងតែអស់គ្នាអ្នកនយោបាយសេចក្ដីត្រូវប្រើពាក្យថាប្រជិយ Funon តេជោបាទនឹងប្រើច្បាស់ខ្ញុំចាប់អារម្មណ៍នៅលើនេះខ្ញុំបានតាមដានមកហើយសង្កេតឃើញថាចុងក្រោយនេះមានកំដៅចេញពី Facebook អីឡាដែលទីតឹងទៅនឹងរឿងនេះបាទខ្ញុំក៏ទៅរំលឹកនៅប្រវត្តិខ្លះបាទអនុសាវរីយ៍ខ្លះដែលខ្ញុំបានហៅកាត់បាទក្នុងជំនន់សង្គមរាជនិយមដែលដឹកនាំដោយព្រះបរមរតនកោដ្ឋយើងមានបញ្ហាទន្លេមេគង្គនេះដែលការដឹកជញ្ជូនឆ្លងកាត់តាមប្រតិជីវនឹងជំនន់សម្ដេចអឺសម្ដេចតាសម្ដេចតាទួតនេះយើងគឺបញ្ហាធំយើងសឹងតែដឹកជញ្ជូនអត់បានផងដោយសារកាលនោះនៅយុគបាយរបស់ប្រទេសយើងគឺមិនត្រូវគ្នាជាមួយនឹងវាឡើងខាងត្បូងបាទហើយពេលនោះមានអាមេរិកអីចូលបាទអញ្ចឹងការដឹកជញ្ជូនសឹងតែអត់មកបាទចូលមកដល់ចំនួនសាធារណរដ្ឋនៅពេលនោះខ្ញុំជានិស្សិតវិស្វករទេពកោសលស៊ីវិលចំនួនទី9
ខ្ញុំទទួលការឆន្ទៈបុត្រចុះកម្មសិក្សាការីនៅកំពង់ផែម្ពិញហ្នឹងអញ្ចឹងកំពង់ផែគេត្រូវធ្វើដំណើរតាមទន្លេមេគង្គហ្នឹងចុះទៅសមុទ្រកាត់តាមប្រទេសវៀតណាមអញ្ចឹងក្នុងករណីនេះខ្ញុំគ្រូឯងផ្ទាល់បានទៅក្នុងចំនួននោះគឺយើងទៅបានដោយសារចំនួនសាធារណរដ្ឋដឹកនាំដោយលោកលន់ណុលពេលនោះមានសម្ព័ន្ធភាពជាមួយនឹងវៀតណាមខាងត្បូងជាមួយនឹងសហរដ្ឋអាមេរិកអញ្ចឹងយើងអាចធ្វើដំណើរតាមទន្លេមេគង្គនឹងចុះទៅបាទយើងមើលតលតអ្នកនយោបាយនឹងក្មួយៗស្វែងយល់ពីផែនទីរបស់យើងចែកតាមដងទន្លេមេគង្គទៅគឺយើងត្រូវកាត់ដែនដីសណ្ដោហើយបាទយើងកាត់មកធំដែលវៀតណាមឡើងគេគ្រប់គ្រងហើយបាទអញ្ចឹងយើងវាអាភ័ព្វឡើងនឹងតែគេយកអាតនឹងអញ្ចឹងយើងត្រូវកាត់ទឹកដីគេវែងចេញទៅដល់សមុទ្រនឹងទៅត្រូវឲ្យស្គាល់អាត្រង់នឹងត្រង់នឹងគេហៅអាកន្លែងច្រកចេញចូលនឹងគឺពីសមុទ្រមកគេហៅថាកាបសង្រៈនឹងគឺកន្លែងនឹងគឺកប៉ាល់ឲ្យមកត្រូវមកចូលតាមនឹងមកបាទអញ្ចឹងកន្លែងកាបសង្រៈជាកាបទឹកជាកន្លែងផ្លាស់ប្ដូរទំនិញមួយធំហ่ะហើយវាចូលជាប់នឹងសមុទ្រចិនខាងត្បូងបាទអញ្ចឹងខ្ញុំបានទៅមើលនេះវាល្អណាស់បាទធំហ្នឹងហើយកន្លែងហ្នឹងកាលនោះទេសតំបន់ទេសចរមុំមុំនេះប៉ុន្តែរាល់ថ្ងៃនេះខ្ញុំឮថាជាកន្លែងទេសចរធំចង់ល្អជាងកំពង់សោមយើងទៅទៀតអញ្ចឹងយើងមានបញ្ហានៅត្រង់ហ្នឹងអាច្រកចេញហ្នឹងនេះជំនន់សាធារណរដ្ឋយើងអាមេរិកកាំងគាត់ផ្ដាល់ឬអង្គការសហវិជ្ជាអីគេផ្ដាល់ស្បៀងអាហារអីមកណាកប៉ាល់ដឹកមកតាមហ្នឹងយើងមានមរៀនយើងអេសកូកដោយសារចេញចូលបានស្រួលដោយសារកាលនោះអាមេរិកគាត់ទៅគ្រប់គ្រងអីទីនោះដល់អញ្ចឹងវៀតណាមខាងត្បូងនោះបាទវៀតណាមខាងកាត់ខាត្បូងហ្នឹងវាពិបាកដែរតែវាស្រួលច្រើនអញ្ចឹងដឹកស្បៀងដឹកគ្រាប់អីមកតាមនឹងមកបាទចូលមកដល់សម័យយើងនេះខ្ញុំខ្លួនឯងមិនបានដឹងរឿងនេះទៅដល់អាទីតាំងនោះយ៉ាងម៉េចទេប៉ុន្តែបានស្ដាប់វាគ្មិនជាច្រើនអ្នកនយោបាយជាច្រើនបានលើកឡើងនៅបញ្ហានេះដូច្នេះខ្ញុំដឹងពីចំនួនមកហើយចំនួនប្រគុនណាចំនួនសាធារណរដ្ឋដល់មកចំនួនយើងនេះខ្ញុំមិនបានដឹងដោយផ្ទាល់ឃើញភ្នែកគេហៅថាចេះដឹងចេះផងឲ្យដឹងទៀតបាទអញ្ចឹងចេះហើយតែមិនបានដឹងអារឿងនេះអញ្ចឹងវាមិនដឹងជាសភាពការរបៀបមិនទេប៉ុន្តែវាគ្រាន់តែបានលើកឡើងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកក៏លើកឡើងពីការតាំងចិត្តតាំងអន្ទ្រូងច្បាស់ណាស់គឺកន្លែងច្រកនឹងច្រកចាញ់ចូលនឹងគឺគេត្រូវតែទៀមទាលិខិតស្នាមស្អីស្អីអីវ៉ាន់យើងខ្លះត្រូវខូចដោយសារទៅស្តុកយូរអីចឹងគឺឆ្លងកាត់គេឬតែអ្នកដែលរស់ស៊ីទេគាត់ប្រាប់គឺពិបាកមហាសែនពិបាកអញ្ចឹងចំណិចត្រង់នេះហើយដែលខ្ញុំចង់បញ្ជាក់អំពីអ្វីដែលខ្ញុំគ្រប់គ្រងនៅនៅយោបាយរបស់សម្ដេចតេជោដែលលោកដើរតាមអតីតព្រះមហាក្សត្រនៃយើងព្រះបរមរតនកោគឺនយោបាយទឹកបាទនយោបាយទឹកគឺការជីកប្រេកនេះខ្ញុំសូមគ្រប់គ្រងទាំងស្រុងនៅការជីកប្រេកនេះហើយមតិអីផ្សេងទៀតខ្ញុំនឹងបញ្ជាក់ជូនថាហេតុអ្វីបានជាខ្ញុំគ្រប់គ្រងប្រេកនេះអរគុណអៃដាមអៃដាមដែលបានបកស្រាយទាំងវិស័យវិទ្យាប្រវត្តិអៃដាមបានដឹងអំពី
កាលពីចំនួនមុនហើយវាដំណើរការទៅរំលឹកការប្រៀបធៀបនៅចំនួននេះមុននឹងបន្តសំនួរទៅកាន់អាយដាំខ្ញុំងាកទៅកាន់អាយដាំឈឹមសខុនបន្តិចមុននឹងបន្តមកដល់អាយដាំខាន់សឿនអាយដាំឈឹមសខុនអាយដាំមានការយល់ឃើញយ៉ាងណាដែរព្រោះមិញអាយដាំសេរីកថាកសលបានបង្ហើបពីសាវតាបតៈកលាគ្នាតាំងពីចំនួនបកូណារហូតដល់ពីបច្ចុប្បន្នដែលជាតម្រូវការចាំបាច់ដែលយើងត្រូវធ្វើសម្រាប់អាយដាំផ្ទាល់បាត់យល់ឃើញយ៉ាងណាបាទសម្រាប់ខ្ញុំបាទខ្ញុំបានមានជំនឿជឿជាក់យ៉ាងមាំទៅលើសម្ដេចដាច់ជួរលោកគិតអ្វីធ្វើអ្វីមិនដែលខុសដោយសារតែលោកមានបញ្ញាញាណគិតគ្រប់ជ្រុងជ្រោយបាទទស្សនៈខាងការខាងក្នុងគឺលោកគ្រប់ច្បាស់ច្បាស់លាស់បាទដូច្នេះមិនមានរឿងអីដែលពិបាកឆ្ងល់បាទគឺសម្ដេចធ្វើអ្វីៗទាំងអស់ដើម្បីបុព្វហេតុជាតិប្រជាជនកម្ពុជាបាទនេះខ្ញុំជាទស្សនៈខ្ញុំហើយសង្ឃឹមថាពុកម៉ែបងប្អូនក៏យល់ដូចគ្នាអាយដាំពើបង្ហាញនៅសុទ្ធតិធិនិយមគឺជឿជាក់ទៅលើការសម្រេចចិត្តរបស់សម្ដេចតេជោការសម្រេចចិត្តរបស់លោកគឺកម្រខុសណាស់ហើយមានប្រយោជន៍សម្រាប់ប្រទេសជាតិអរគុណអាយដាំសកលឥឡូវងាកមកកាន់អាយដាំខាន់សឿនអាយដាំបានតាមដានហើយសម្រាប់អាយដាំតោះពួកខ្ញុំចង់ស្ដាប់ណាពីព្រោះអាយដាំទាំងពីរស្វតែមានទស្សនៈផ្សេងក្នុងចំណុចទូបីជាក្នុងរូបភាពគ្រប់ត្រួតតែមួយក៏ប៉ុន្តែមានចំណុចពិសេសតិចតែឥឡូវចង់ស្ដាប់ឲ្យដល់វិញដល់ឲ្យដល់យល់យ៉ាងណាជាមួយរឿងនេះបាទជាប្រធមខ្ញុំបាទសូមខ្ញុំបកករណាខ្ញុំបាទសូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃរាជទាំងពីរគណៈជាទីសក្ការៈសូមគោរពសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសូមគោរពសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនិងសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់ជាទីស្រឡាញ់និងសួស្ដីបងប្អូនអ្នកសាព័ត៌មាននិងវិទ្យុបាយ័នយានេះចំពោះខ្ញុំបាទក្នុងនាមខ្ញុំបាទជាខ្មែរមួយរូបខ្ញុំបាទសូមគាំទ្រនៅគម្រោងប្រជាជីដៃជូហ្វូណនហ៊ុនសែន 100% ដោយខ្ញុំបាទមិនខ្លាចមិនញញើតមិនក្រែងចំពោះបុគ្គលអកតេមួយចំនួនតូចមួយក្តាប់តូចនិងបរទេសមួយចំនួនដែលតែងតែរិះគន់នៅអ្វីដែលជាគម្រោងប្រជាសម្រាប់ជាតិខ្មែរយើងនេះបាទខ្ញុំជាពិសេសខ្ញុំសូមបញ្ជាក់ជូនថាប្រជាជីនេះសំខាន់ណាស់សម្រាប់ប្រជាជាតិយើងសម្រាប់អត្ថប្រយោជន៍ជាតិយើងសម្រាប់សេដ្ឋកិច្ចជាតិយើងបាទសំខាន់ណាស់បាទពិសេសទៅទៀតយើងជីកនៅលើទឹកដីនៃប្រជាជាតិកម្ពុជាយើងយើងមិនមែនជីកនៅលើទឹកដីនៃបរទេសណាទេមិនមែនទេបាទគឺទឹកដីខ្មែរយើងផលប្រយោជន៍ជាតិយើងប្រជាជាតិយើងណាម្យ៉ាងមួយទៀតខ្ញុំមើលឃើញថាយើងជីកប្រជាជាតិនេះយើងបំរើនៅផលប្រយោជន៍ជាតិយើងបំរើនៅសេដ្ឋកិច្ចជាតិយើងឲ្យប្រទេសជាតិយើងសេដ្ឋកិច្ចជាតិយើងមានការរីកចម្រើនឲ្យសារអ្វីឲ្យសារពីមុននោះការដឹកជញ្ជូននៅទំនិញសពសារពើនៅសម្ភារៈសពសារពើចូលមិនអាចចូលមកដល់ទីក្រុងភ្នំពេញបាននេះយើងដឹកតែពីកំពង់ផែសមុទ្រមកយើងដឹកមកតាមផ្លូវគោកផ្លូវឡានដូច្នេះប្រើពេលវេលាឆ្ងាយណាស់បាទណានៅពេលដែលយើងមានប្រជាជាតិយើងដឹកអីវ៉ាន់ទំនិញសពសារពើពីកំពង់ផែសមុទ្រមកយើងចូលមកដល់កំពង់ផែរាជធានីភ្នំពេញយើងតែម្ដងនេះយើងចំណេញពេលវេលាច្រើនណាស់បាទហើយម្យ៉ាងមួយទៀតចំពោះបងប្អូនប្រជាជាតិខ្មែរយើង
ដែលគាត់មានដីធ្លីគាត់រស់នៅតាមមាត់ព្រែកទាំងសងខាងនេះណាគាត់អាចនឹងបង្កបង្កើតផលណាគាត់ដាំដំណាំគាត់ធ្វើស្រែធ្វើចម្ការអីគាត់មិនព្រួយខ្វល់ពីការខ្វះទឹកណាមិនព្រួយខ្វល់ទេដើម្បីស្រោចស្រពនៅផលដំណាំរបស់គាត់ហើយធ្វើឲ្យបងប្អូនប្រជាជាតិយើងគាត់មានសេដ្ឋកិច្ចគ្រួសារគាត់ធូរធារណាគាត់ទៅគាត់ធូរធារទៅជាតិយើងក៏មិនពិបាកដោះស្រាយអីជូនគាត់ច្រើនណាស់ណាព្រោះគាត់អាចរួចបានខ្លួនគាត់ដោយសារអ្វីដោយសារប្រជានេះណាអញ្ចឹងបាទម្យ៉ាងវិញទៀតខ្ញុំក៏បញ្ជាក់ជូនដែរថាយើងមើលអ្នកដែលរិះគន់យើងណាសួរថាគេចង់ឲ្យយើងរីកចម្រើនគេមិនចង់ឲ្យយើងរីកចម្រើនទេណាគេធ្វើម៉េចឲ្យយើងមានការលំបាកធ្វើឲ្យយើងខ្សត់ខ្សោយណាធ្វើឲ្យយើងមានការជាទៀតគ្រប់យ៉ាងដល់តែយើងធ្វើអញ្ចឹងបានយើងទលំទលាយណាយើងលែងពឹងដង្ហើមគេដកសម្រាប់ទីយើងអត់មានខ្ចីដង្ហើមគេដកបាទតោះទៅទៀតទេណាគេចង់ឲ្យយើងពឹងដង្ហើមគេយើងគេចង់ឲ្យយើងពឹងដង្ហើមគេឥឡូវយើងមានប្រេជីយើងអត់មានពឹងដង្ហើមណាទៀតទេយើងមកពីសមុទ្រយើងមកដល់កំពង់ផែយើងភ្នំពេញតែម្ដងណាបាទដូច្នេះហើយខ្ញុំមិនមានយោបល់អីវិញឆ្ងាយទេទុកឲ្យឯកឧត្តមគាត់ជាអ្នកតំណាងរាស្ត្រគាត់នឹងធ្វើការបរិយាយច្រើនបន្តទៅទៀតតែមុននឹងបញ្ចប់ក៏សូមបាទបន្ទាប់បញ្ចប់ទេអាយដមនៅមានសំណួរតែខ្ញុំដែរសួរពីខ្ញុំមកហើយខ្ញុំនៅមានសំណួរចង់សួរទៀតអញ្ចឹងគេចាំត្រឡប់តែជាអ្នកតស៊ូអញ្ចឹងប៉ណ្ណឹងសិនចាស់បាទខ្ញុំសូមជូនអាយដមអរអរគុណអាយដមអរគុណអាយដមខាន់សិវនពីព្រោះថ្ងៃនេះខ្ញុំផ្លាយដោយសារអាយដមត្រឡប់តែជាអ្នកតស៊ូហើយអាយដមក៏ជាអាយដមសេនីផងដែរលោកនាងអញ្ចឹងថ្ងៃនេះខ្ញុំជជែកជាមួយលោកហើយចង់បានទស្សនៈរបស់លោកមកជ្រុងមកជ្រុងម្នាក់ហើយជាពិសេសអាយដមសេរីកសននៅថ្ងៃនេះមិញអាយដមខាន់សិវនលើកឡើងថាគេមិនចង់ឃើញយើងនឹងរីកចម្រើនទេហើយនេះក៏ជាមូលហេតុមួយដែលខ្ញុំទៅសួរអាយដមសេរីកសោអាយដមលេខខោថាអាយដមគាំទ្រអាយដមថាអ្វីដែលចង់នឹងទៅអាយដមមានចំណុចអីជាតក្លៃកអំណាចអំណាងដែលអាយដមគាំទ្រហើយសម្រាប់បញ្យលទៅកាន់សាធារណជនបាទខ្ញុំសូមគាំទ្រប្រសាសន៍របស់សម្ដេចដែលលោកលើកឡើងនៅពេលដែលលោកជួបជាមួយអ្នកអង្គការព្រមទាំងថ្ងៃ16ឧសភាដែលសម្ដេចចាត់ទុកថាជាសារនយោបាយមួយរបស់សម្ដេចតាក់ទងទៅនឹងអាទ្វីដែលជាឯករាជ្យភាពក្នុងការដឹកជញ្ជូនផ្លូវទឹកបាទចំណុចមួយដែលសំខាន់ទៀតខ្ញុំចង់បញ្ជាក់ថាសូមអរគុណដល់វាគ្មិនទាំងអស់អ្នកនយោបាយទាំងអស់ទាំងក្នុងប្រទេសទាំងការផ្ទេរហូរហែមកហើយឃើញអ្នកវិភាគច្រើនណាស់បាទប៉ុន្តែថ្ងៃនេះខ្ញុំចង់ជំរាបជូនថាអ្វីដែលយើងលើកឡើងនៅថ្ងៃនេះបញ្ជាក់ច្បាស់នៅអ្វីដែលខ្ញុំចង់បញ្ជាក់ថាយើងត្រូវតែកោតសរសើរឬក៏អាចនឹងប្រើពាក្យថាអរគុណណាដល់វៀតណាមហើយនឹងអ្នកនយោបាយគេណាហើយអ្នកវិភាគគេហើយអ្នក Facebook គេសពបែបយ៉ាងទាំងអស់ដែលគេបញ្ចេញមតិគេមកបាទគេមានជំទាស់គេអញ្ចេះចុកគេឲ្យហេតុផលមកហ្នឹងត្រង់នេះហើយដែលខ្ញុំប្រើពាក្យថាកោតសរសើរឬក៏អរគុណពីព្រោះបើគេមិនធ្វើរបៀបនេះទេយើងអត់ដឹងថាអ្វីដែលជាចរិតពិតប្រកប
របស់គេទេបាទពេលនេះហើយដែលខ្ញុំចង់ឲ្យអ្នកនយោបាយទាំងអស់ក្មេងវិញទាំងអស់យុវជនទាំងអស់បងប្អូនប្រជាពលរដ្ឋទាំងអស់មើលឃើញនៅចរិតពិតប្រកបរបស់គេដែលយើងចេះតែនាំវានិយាយជាប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រវត្តសាស្ត្រអូហែមកហើយតែឥឡូវគេបង្ហាញឲ្យឃើញនៅចរិតរបស់គេចរិតរបស់គេនឹងអ្ហ្មិចចរិតរបស់គេនឹងមិនអាក្រក់ទេពោះមុខមូលហេតុអីគឺគេការពារទឹកដីគេគេការពារផលប្រយោជន៍គេសម្ដេចតែលើកឡើងថាសេដ្ឋកិច្ចគ្មានមនុស្សចេតនាទេបាទគឺគេស៊ីបាត់គេស៊ីហើយបាទដូចខ្ញុំតែងលើកឡើងនៅក្នុងសមាជគណៈបកក៏ដូចជាក្នុងគណៈរដ្ឋមន្ត្រីនៅពេលដែលខ្ញុំជាសមាជិករាជរដ្ឋាភិបាលខ្ញុំបានលើកឡើងច្បាស់ថាគេកាត់រឿងពាណិជ្ជកម្មពីអឺរ៉ុបជាមួយយើងណាមាន EBA បាទ EBA អីចឹងទៅចង់កាត់តែមិនសម្ដេចក៏អត់តតអត់តសុំទាំងអស់គឺមើលនយោបាយគាត់បាទគឺក៏អត់សុំទេអ្នកនយោបាយទុតចរិតខ្លះជំរុញមិនគាត់ធ្វើបងើយអត់សុំអត់អីទេប៉ុន្តែមូលហេតុអីបានជាសហភាពអឺរ៉ុបគេប្រគល់គេជូនអាពាណិជ្ជកម្មសេរី EFTA នោះដែល free trade agreement ទៅវៀតណាមហើយគេយកហេតុផលអីថាប្រជាធិបតេយ្យអីគេចុះពីវៀតណាមវាដែរជាធិបតេយ្យដូចលោកកម្ពុជាទៅចឹងហេតុអីក៏សហគមន៍អឺរ៉ុបគេឲ្យទៅនោះហើយគេកាត់យើងអីខាងនេះយើងមើលតែរបៀបនេះទៅយើងឃើញហើយមានរឿងនយោបាយខ្ពស់ទៀតអញ្ចឹងបាទខ្ញុំចង់បញ្ជាក់ថាបង្ហាញនៅអតចរិតវៀតណាមគេគិតផលប្រយោជន៍គេជានិច្ចជាកាលណាមិនមែនថាចេះត្រូវគ្នាឲ្យបងប្អូនឲ្យគេកប៉ាល់យើងចេញទៅគេមិនយកអត់ទេណាអត់ទេរបៀបនេះគេគួរតែផ្ដល់ឲ្យយើងបើគេចង់ជួយយើងពិតប្រកាសទៅគេផ្ដល់អតិភិបសម្រួលឲ្យទៅសម្រួលឲ្យមកអាហ្នឹងវាបងប្អូនវាស្រឡាញ់គ្នានេះប៉ុន្តែសេដ្ឋកិច្ចគេគិតប្រជាពលរដ្ឋគេជាប្រសពគេចង់100លានអ្នកហើយអញ្ចឹងគេត្រូវការនោះគេត្រូវការលុយគេត្រូវការណែអញ្ចឹងគ្រាន់តែសម្ដេចបញ្ចេញសារនេះភ្លាមគេប្រតិកម្មពេញអាហ្នឹងមិនអាហ្នឹងកុំខឹងគេត្រូវអរគុណគេដែលគេបង្ហាញនូវចរិតកតុយលឹងផលគេឲ្យយើងឃើញណាខ្មែរទាំងអស់ត្រូវភ្ញាក់ខ្លួនអ្នកនយោបាយទាំងអស់ដែលនៅប៉ផ្សេងផ្សេងនេះមើលឃើញអតិរិទ្ធអ្នកឯងគ្រាន់តែនិយាយទេតែពេលនេះគឺសម្ដេចធ្វើឲ្យពួកនេះចេញកលាឲ្យបងប្អូនឃើញទាំងអស់គំរូនេះហើយតែយើងត្រូវយកគំរូតាមគេខ្មែរយើងណាត្រូវរូបរូបភាពនៅក្នុងកលាទេសៈដ៏ពិបាកខ្លះដូចគេអញ្ចឹងណាបាត់ផប់យកគេងើបព្រូអា Facebook គេជេរសម្ដេចសុំបែបយ៉ាងណាតាមគេអានេះហើយបង្ហាញនូវចរិតស្រឡាញ់ប្រទេសជាតិគេអញ្ចឹងយើងនេះណាត្រូវចេះស្រឡាញ់ជាតិឯងផងយើងនឹងចេះស្រឡាញ់ជាតិខ្លួនឯងចេះស្រឡាញ់កុំឲ្យចេះតែមកនៅចិត្តមកមើលគេប្រតិកម្មទៅអស់គេរុញនេះឲ្យធ្វើគេវិញមិនដឹងម៉េចប៉ុន្តែយើងអត់មិនចង់ជ្រុះជាមួយគេនេះប៉ុន្តែមើលនយោបាយរបស់គេឥឡូវយើងឃើញណាអ្នកនយោបាយប្រឆាំងក៏ដោយអ្នកនយោបាយក្នុងប្រទេសក៏ដោយការទីក៏ដោយមើលឃើញចរិតពិតប្រកបដែលអស់លោកចិត្តតែនិយាយតាមប្រវត្តិសាស្ត្រនិយាយការជិះព្រែកហ្វូណាន់តេជោនេះមិនមែនដូចការជិះព្រែកចំនួនព្រែកវិញទេប្រវត្តិសាស្ត្រយើងចេះថាតែអង្គអានេះអត់មានតែអង្គទេគឺគ្រឿងចាក់ទំនើបនៅមហាទំនើបអត់មានជីកទាំងដៃអត់ចាំបាច់ដាំតែផឹកឯឡូវចង្កៀងអាគិសសនីហ្គាសអីហ្នឹងគឺប្រើបានអត់ចាំបាច់យកស្អីណាយកមកដាំតែអង្គអត់មានណា
យកជីវិតមនុស្សយកមកធ្វើជាលបែងសម្រាប់នយោបាយវាទីអីទេអត់ទេនេះនេះគឺវិទ្យាសាស្ត្រទំនើបអញ្ចឹងទី1កោតសរសើរនឹងអរគុណគេទៅដែលគេបង្ហាញចរិតដូចជាយើយកគំរូគេទៅចេះស្រឡាញ់ទឹកដីឯងផងណាចេះថែរក្សាអ្នកដឹកនាំឯងផងកុំដល់ពេលបាត់បង់ទៅបានស្ដាយគ្រួយបាទនេះចរិតមួយធំដែលខ្ញុំចង់បង្ហាញជូនអ្នកនយោបាយផ្សេងៗដែលធ្វើវិភាគចិត្តខឹងគេមិនថាកុំខឹងអាហ្នឹងហើយគេពង្រៀនយើងណាគេពង្រៀនយើងឲ្យចេះស្រឡាញ់ជាតិគឺយើងចង់តែស្រឡាញ់មេដឹកនាំយើងស្រឡាញ់ប្រទេសជាតិយើងថាយើងជីកត្រេកធ្វើអន្តរជាតិនេះគឺត្រូវណាត្រូវបាទនេះជាគំនិតមួយរបស់ខ្ញុំបាទចំណិចមួយទៀតគឺបង្ហាញច្បាស់អឺអស់លោកអ្នកនយោបាយក្រៅប្រទេសខ្លះអស់លោកអ្នកនយោបាយក្នុងប្រទេសខ្លះជាដៀលសម្ដេចតេជោជាអាយ៉ងបាទជាអាយ៉ងយូនពីដើមមកខ្ញុំឮទៅពាក្យទៅបាទឮបងគឺអាយ៉ងអាយ៉ងអ្នកណាមកក៏និយាយអូយូនយត់ទឹកដីយូនចូលពេញអីចេះចេះបាទចេះចប់នៅពេលនេះដែលសម្ដេចមានប្រសាសន៍មើងមាត់ជាទីបំផុតឲ្យកត់ត្រាទុកថ្ងៃនេះធ្វើអីជាទឿនរដ្ឋាភិបាលឲ្យលឿនទៀតប្រសាសន៍លោកមួយត្រូវវិភាគនៅពាក្យលោកបង្ហាញឲ្យច្បាស់ថាថ្ងៃនេះម៉ោងនេះការចោទរបស់អស់លោកណាថាសម្ដេចនឹងជាអាយ៉ងជាអីឃើញហើយបើអាយ៉ងអត់មានប្រតិកម្មជេហុយដីទេបាទគឺថាសម្ដេចចង់បង្ហាញថាអ្វីដែលអ្នកឯងជេសម្ដេចពីអតីតកាលអត់ត្រូវទូបីសម្ដេចបញ្យលមិនក៏មិនព្រមសូមបីតែខ្ញុំកាត់ពីដើមជាមួយឯកឧត្តមតាទាំងច្បាំងនេះជាមួយសម្ដេចចិត្តតែថាអញ្ចឹងដែរបាទដល់ឯលោកសម្ដេចតែបញ្ជាក់ចាំដល់ប៉ុន្តែយើងមិនព្រមជឿទេជាស្ថានលោកជាអាយ៉ងជាអាយ៉ងទីបញ្ចប់លើកនេះលោកបង្ហាញហេតុផលគេមកជំទាស់បង្ហាញថាយើងមានក្របពេជ្រមួយក្របពេជ្រនេះគឺសម្ដេចតេជោពិតប្រាកដមិនមែនជាកញ្ចេះយួនអាយយើងប្រើពាក្យចឹងចុះបាទមិនជាប្រទេសវៀតណាមជារណោបទាំងនយោបាយទាំងអីអីអត់ទេបង្ហាញនៅឯករាជ្យភាពរបស់សម្ដេចក្នុងនាមជាប្រមុខដឹកនាំនៃប្រទេសមួយស្មើមុខសមមុខនៅលើពិភពលោកក៏ដូចជានៅក្នុងអាស៊ានពោះការដែលសម្ដីឬក៏ប្រសាសន៍របស់សម្ដេចដែលប្រកាសនេះមិនមែនប្រកាសត្រឹមតែស្រុកខ្មែរណាមកពិភពលោកក៏គេឮថាជំហររបស់សម្ដេចចំពោះវៀតណាមគឺយ៉ាងគឺមើងមកអញ្ចឹងហើយនៅអាស៊ានក៏យ៉ាងគេវាតម្លៃថាសម្ដេចហ៊ានតែគឺតែយើងនៅអាស៊ានមិនជាជ្រែកការងារទីក្នុងទីក្នុងអីមួយមួយគឺបង្ហាញច្បាស់ថាសម្ដេចជាក្របពេជ្រមួយពិតប្រាកដដែលយើងពីដើមចិត្តលៀបពណ៌លោកចេះចុះឥឡូវវៀតណាមគេប្រតិកម្មអញ្ចឹងលោកអញ្ចឹងគឺបង្ហាញថាមេដឹកនាំយើងកំពុងតែបង្ហាញនៅអ្វីដែលលោកមានតាំងដំណូងតាំងពីអតីតកាលម៉ោងនេះគឺត្រូវតែបទូដំណូងចេញអស់ហើយគឺអ្នកណាដែលនិយាយថារណោវៀតណាមខុសទាំងអស់ណាខុសទាំងអស់ខុសទាំងអស់ពួកឥឡូវត្រូវតែធ្វើទោះបីតែនីតិវិធីនៃការធ្វើនោះត្រូវឆ្លងមិនទៅតាមច្បាប់អាមិនតទៅទៀតប៉ុន្តែត្រូវតែធ្វើឲ្យអធិបតេយ្យរបស់ខ្ញុំអត់មានអ្នកផ្សេងទៀតមកលុបលំឲ្យលោកថាម៉េចភាសាណាប៉ុន្តែមិនមែនមានន័យថាយើងចំនួនជាមួយវាតាំងទីគឺការផ្លាស់ប្ដូរសេដ្ឋកិច្ចនយោបាយភូមិសាស្ត្រអីគឺយើងផ្លាស់ប្ដូរគ្នាជានិច្ចគឺមានឆ្លៃតបគ្នាមិនប៉ុន្តែអានេះជាផលប្រយោជន៍សេដ្ឋកិច្ចរៀងខ្លួនណាយើងក៏មានកម្រិតនៃ
ការចង់ផ្ដើមសេដ្ឋកិច្ចយើងដើម្បីឲ្យលូតលាស់ដោយឯងឧត្តមខាងសិវិលលោកបានលើកឡើងគេក៏គេគិតថាគេគ្មានមនុស្សចេតនាអីជាមួយយើងទេគេស៊ីបានស៊ីហើយបាទយើងក៏ដូចដូចគ្នាយើងលោកបានលោកប៉ុន្តែប្រជាជាតិទាំងឯងមកវៀតណាមចង់ដឹកអីយកមកលក់អីបងបងពុតអីដូចគ្នាទៅពោះភូមិសាស្ត្រប្រទេសកម្ពុជាគឺប្រទេសកម្ពុជាមានផ្លូវទឹកចែករហូតដល់ខេត្តផ្សេងផ្សេងពេញទាំងអស់គឺផ្លូវទឹកយើងញែកងាប់ហើយញែកទៅគ្រប់ខេត្តមកសឹកតែនេះអញ្ចឹងហើយនេះផ្លូវទឹកសំខាន់ក្រៅពីនេះយើងឃើញហើយណាតើផលប្រយោជន៍អីនៃរឿងទឹកឬអីនោះខ្ញុំមិននេះមិននិយាយទេពីផលប្រយោជន៍វាធំធេងដូចឯងបានមិនដែរចំណុចនេះហើយដែលខ្ញុំចង់និយាយមួយទៀតប្រសាសន៍សម្ដេចនេះចំណុចទី3បាទតាក់ទងថាមានគឺទាហានគេមានក្បួនគេយើងថាចិនដឹកតបដឹកអីចូលមកតាមប្រេតជីនអីហ្នឹងអានឹងនិយាយគ្មានដឹកគ្មាននឹងក្បួនចម្បាំងសោះទោះសង្គ្រាមឆ្លប់ក៏គេអត់ធ្វើអញ្ចឹងដែរបាទអញ្ចឹងហើយនេះកប៉ាល់តបអាមិចមកដឹកអាមិចប្រវែង100ម៉ែត្រហ្នឹងអាកប៉ាល់ទំហំប៉ុណ្ណឹងប៉ុណ្ណេះបាញ់តាអាកាមិចបេទេបើចំនួនលុននោះទន្លេមេគង្គនេះគេដាក់ខ្សែកាបខ្សែកាបពីម្ខាងមកប្រហែល100ម៉ែត្រគេដាក់ទៅធ្ពក់ម៉ារីនមកជាប់អាសាបចាក់នឹងវិលនោះគេបាញ់ប្លិចនឹងហែកធំផងតែតំងតែប្លិចជីកទូចមួយខ្សែលុះមកមកក៏ធ្ពក់ជាប់ទៅថាម្យ៉ាងយុទ្ធសាស្ត្រគេមិនមែនច្បាំងអញ្ចឹងហ៎បើគេច្បាំងកប៉ាល់គេជាប់នោះកប៉ាល់ហោះគេណាព្រំដែនចិននឹងវៀតណាមសមុទ្រចិនខាងត្បូងជាប់មកជាមួយគេមកច្រកណាក៏បានអាជើងគោកនោះក៏បានអាចាំបាច់មកថងនឹងធ្វើអីដូចជាមិនចេះច្បាំងដូចសំដេចថានែឯងមិនមែនជាអ្នកយុទ្ធសាស្ត្រមិនស្គាល់ភូមិសាស្ត្រច្បាស់មិនស្គាល់ភូមិសាស្ត្រច្បាំងអញ្ចឹងហើយនេះអរគុណមួយទៀតដែរកោតសរសើរមួយដែរលោកសំរាស៊ីបាទគ្រូឯងគាត់លើកឡើងអញ្ចឹងណាអរគុណគាត់នឹងកោតសរសើរគាត់បើគាត់មិនលើកអញ្ចឹងយើងមិនដឹងថាបកប្រឆាំងនឹងចោលម៉ាស៊ីនទេតោះគាត់លើកអញ្ចឹងមកបើនិយាយដឹងថាចោលម៉ាស៊ីនមែនបាទអាទៅក្រៅទៅពីគំត្រគេឲ្យថាប៉ុន្តែបើនិយាយទៅគាត់បកប្រឆាំងបាទបើគាត់ស្រោតជាមួយយើងមិនហៅថាបកប្រឆាំងអញ្ចឹងឃើញគេជីកអញ្ចឹងទៅបែបត្រូវសេដ្ឋកិច្ចគាត់ថាវាមិនទៅប្រឆាំងគេយកឲ្យខ្ញុំដែរទៅថ្ងៃក្រោយប៉ុន្តែប្រឆាំងទាំងផលប្រយោជន៍ជាតិគឺថាបកប្រឆាំងគឺនិយាយគេត្រូវតែប្រឆាំងអញ្ចឹងហ្មងប៉ុន្តែប្រឆាំងទាំងប្រយោជន៍ជាតិអញ្ចឹងហើយបានធ្វើឲ្យយើងឃើញនៅចរិតបាទណាចរិតនៃបកប្រឆាំងថ្ងៃគឺលើកនេះគឺឃើញទាំងអស់ហ្មងបងប្អូនដែរទៅបកប្រឆាំងតែគ្រប់ត្រមេបកប្រឆាំងគ្រប់ត្រនយោបាយរបៀបនេះធ្វើអីទៀតបើមេបកប្រឆាំងខ្លួនឯងគ្មានដឹងដូចខ្លែងដាច់ខ្សែអញ្ចឹងមិនដឹងទៅណាទេបាទច្បុកច្បល់អានេះគឺបង្ហាញចរិតនៅពេលនេះដែរបើមិនអញ្ចឹងទេយើងឃើញថាអូអ្នកសង្ស័យអូស្នេហាជាតិស្នេហាជាតិអីអូមាត់បរឿនស្នេហាជាតិមាត់បរឿនដល់តែចរិតបច្ចេកមតិលើប្រេជីហ្វូឡង់តេជោនេះបាទយើងឃើញថាចោលមិនសិតសុតបាទបាទគឺថាយកជាគេលេងកើតតែយើងទៅគំជោគេតឹងងងុលទុបអីតែខ្លួនឯងបាក់ប្រឆាំងកន្លែងខ្លះគេធ្វើត្រូវបាទគឺគួរតែគំជោខ្ញុំជម្រាបខ្ញុំតន់សម័យសង្គមរាជយមស្ពានព្រះមនីវងត្រូវជួសជុលនឹងកសាងមែននេះអង្គគេតែម្នាក់មរៀលទេកាកដាក់ក្រហមគេពាក់អាស៊ីងកាកដាក់ក្រហមមានមរៀលទៅជុល
តែបាក់ក្រុមគេជួសជុលនឹងកសាងស្ពានព្រះនីបងហៅស្ពានជ្រោយអោកនេះចំណោះនោះគឺខ្មែរទាំងអស់បិទអាផ្លាកកាកបាក់ក្រុមមួយបិទនឹងអោចេះឲ្យមានមូលចេះក្រុមកាកបាក់អោកតាមរៀនទេសំស្ពានមួយបានសាក់មើលព្រះជីហ្វូតន្តិចោធ្វើប៉ុណ្ណឹងសាក់មើលសាក់មើលបំទូទាំងប្រទេសទូទាំងប្រទេសគឺថាគេគ្នាចូលទាំងបោះប៉ុន្តែរដ្ឋាភិបាលថាមិនទៅពិបាកដល់នំទេមានវិធានការហើយចាំការគៀននឹងសម្រាប់រឿងផ្សេងទៀតអញ្ចឹងលើកនេះបង្ហាញឲ្យឃើញនៅចំណុច3ទី1នៃចំណុចដែលជាអត្តចរិតរបស់ប្រទេសជាមិត្តជើងជាវៀតណាមពិតប្រកបដែលយើងមើលឃើញហើយថាគេយ៉ាងសេដ្ឋកិច្ចគ្មាននេះទេគេមិត្តផ្សេងតែរឿងលុយផ្សេងបាទហើយចរិតគេមិនម៉េចគឺយើងដឹងហើយទី2បង្ហាញឲ្យឃើញនៅតម្លៃឥតយកໄວពីព្រឹងបាននៃសម័យអគ្គមហាសន្និបាតអតិជនសែនដែលលោកដាក់នយោបាយមួយហ្នឹងបង្ហាញនៅអ្វីដែលលោកតាំងដល់ទូមយូរហើយមកនេះជ្រះស្រឡះបាទទី3បង្ហាញនៅអត្តចរិតចោលមួយទៀតដូចខ្លែងដាច់ខ្សែរបស់មេបកប្រឆាំងនឹងទឹះដៅទៅថាវិលនៅនឹងឯងបាទបង្ហាញឲ្យឃើញអស់បាទនេះដែលទស្សនៈរបស់ខ្ញុំខុសពីអ្នកនយោបាយនិងអ្នកវិភាគផ្សេងទៀតបាទខ្ញុំអត់នេះហើយអរគុណណាស់ដោយសារអ្នកដឹកនាំច្រើនតែបានខ្មែរយើងស្គាល់ឲ្យមានមេរៀនដូចជាបើយើងឮឃើញអ្វីដែលអ្នកវិភាគថាគេវិភាគខុសទៅត្រូវក៏ដោយអានោះជាភាពជ្រៀតចូលមួយបើគេថាអូទៅថ្ងៃក្រោយខ្លាយជាបន្តព្រំដែនអញ្ចឹងខ្មែរម្នាក់ម្នាក់លើមានសមត្ថភាពជាតិឡើងណាខំប្រឹងរៀនជៀសផុតពីគ្រឿងញៀនដើម្បីយើងអាចការពារទឹកដីយើងកុំឲ្យគេឈិនពៀនទៀតគេយកអានឹងធ្វើបន្តព្រំដែនដូចអ្នកខ្លះឲ្យមតិណាអញ្ចឹងយើងក៏គាត់តែលើក៏ប៉ុន្តែយើងត្រូវតែចាប់អារម្មណ៍និងប្រឹងប្រែងខ្លួនឯងបាទខ្លួនឯងយើងត្រូវតែមើលតើយើងមានមេដឹកនាំមួយល្អខ្លាំងហើយយើងចេះការពារអត់កុំឲ្យដល់ពេលបាត់បង់គាត់ទៅពួកគាត់មិនអមតៈណាហើយចិត្តនាំនេះអូស្លាយបើគាត់ទៅចេះចេះឥឡូវនេះនាំនេះផឹងផែងទាំងអស់គ្នារួមរុំសាមគ្គីភាពជុំវិញលោកនេះជាកតាបឋមដែលខ្ញុំក្នុងនាមមនុស្សចាស់គាត់ថាអត់ទេឯដំបាទស្ដាប់ឯដំដោយជក់ចិត្តតែម្ដងប្រកបដោយអត្ថន័យឯដំបកស្រាយខ្ញុំស្ដាប់នៅថ្ងៃនេះអរគុណណាស់ឯដំសេរីកុសល